ទូចស្រីលក្ខណ៍ទទូចសុំសប្បុរសជន ជួយដល់យូឌីស្កូដែលកំពុងលាងឈាម និងត្រូវការលុយជាចាំបាច់ដើម្បីវះកាត់ចាអ្នកនិយមតាមដានព័ត៌មានសិល្បៈច្បាស់ជាបានជ្រាបមកហើយនៅសុខទុក្ខរបស់តារាសម្ដែងលោកយូឌីស្កូដែលពេលនេះកំពុងតែសម្រាកព្យាបាលនៅឯប្រទេសឥណ្ឌាបន្ទាប់ពីលោកមានជាតិពុលឡើងខ្លាំងចាំបើគិតមកដល់ពេលនេះរយៈពេលប្រមាណជាជាងមួយសប្តាហ៍ហើយដែលដំណឹងរបស់លោកយូឌីស្កូកំពុងសម្រាកព្យាបាលនៅប្រទេសឥណ្ឌាត្រូវបានអ្នកនាងទូចស្រីលក្ខណ៍បានជម្រាបដល់មហាជនក្នុងនោះដែរអ្នកនាងទូចស្រីលក្ខណ៍ក៏បានឲ្យដឹងថាស្ថានភាពជំងឺរបស់លោកយូឌីស្កូគឺសង្ឃឹម 50% ខណៈកំពុងខ្វះខាតប្រាក់ព្យាបាលផងដែរយ៉ាងណាមិញនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2026នេះអ្នកនាងទូចស្រីលក្ខណ៍បានជម្រាបពីស្ថានភាពសុខភាពរបស់លោកយូឌីស្កូជាថ្មីម្ដងទៀតដោយពេលនេះលោកយូឌីស្កូបាននឹងកំពុងបន្តលាងឈាមនៅឯមន្ទីរពេទ្យប្រទេសឥណ្ឌាលើសពីនោះអ្នកនាងទូចស្រីលក្ខណ៍ក៏បានទទូចសុំសប្បុរសជន ជួយដល់លោកយូឌីស្កូផងក៏ព្រោះតែលោកត្រូវការថវិកាដើម្បីធ្វើការវះកាត់អ្នកនាងទូចស្រីលក្ខណ៍បានរៀបរាប់ថាអាការៈបងស្កូកំពុងពិបាកក្នុងខ្លួនខ្លាំងនៅពេលនេះហត់ខ្លាំងកម្លាំងក៏មិនសូវមានខ្ញុំព្យាយាមរកជំនួយជូនបងដើម្បីក្នុងការដោះស្រាយមួយពេលមួយពេលម៉ោងនេះបងកំពុងលាងឈាមទៀតហើយសូមមេត្តាលោកអុកញ៉ាចិត្តធម៌តែងតែជួយសង្គ្រោះជីវិតអ្នកអត់ឬលំបាកសូមមេត្តាលោកកុំរំលងបងស្កូអីព្រោះពេលវេលាដ៏លំបាកមួយនេះគឺសូមជួយស្រោចស្រង់គាត់ផងដង្ហើមចុងក្រោយគឺត្រូវការថវិកាមកជួយគាត់ដើម្បីវះកាត់សូមជួយផងសូមកុំឲ្យបាត់បង់ធនធានសិល្បៈគាត់ជួយសង្គមច្រើនណាស់មួយរយៈនេះគឺលើសំឡេងបងយំក្នុងចិត្តចង់ឈួតហើយចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់សូមអរគុណសូមជម្រាបលា។